គ្រប់គ្រងលោកគ្រូអ្នកគ្រូសាសានុសិស្សអាណាព្យាបាលនៃវិទ្យាឋានសាលារៀនអន្តរទ្វីបអាមេរិកកាំងសាខាថ្មីចង្រែប្រមាណជា700នាក់កន្លងទៅនេះបានរួមគ្នាបង្កើតកម្មវិធីរត់ប្រណាំងម៉ារ៉ាតុងចម្ងាយ3គីឡូម៉ែត្រក្នុងនៃអបអរព្រះរាជពិធីចម្រើនព្រះជន្មសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី18ខែមិថុនាខាងមុខនេះនឹងគៀងគររកថាវិការសប្បុរសធម៌ផ្ដល់តាមរយៈមូលនិធិមេងលីជេគួយសម្រាប់ចូលរួមចំណែកក្នុងការសង្គ្រោះដល់កុមារកម្ពុជាយើងដែលទទួលនៅការពិនិត្យនិងព្យាបាលជំងឺដែលឥតគិតថ្លៃនៅមន្ទីរពេទ្យគុណធបុប្ផានិងជួយដល់ជនខ្វះខាតដែលត្រូវការជំនួយចូលរួមចំណែកក្នុងការលើកកម្ពស់ការធ្វើលំហាត់ប្រាណកាយសម្បទាឲ្យមានសុខភាពល្អកាយសម្បទាមាំមួនរឹតចំណងមិត្តភាពភាពស្និទ្ធស្នាលសក្តីថ្លៃថ្នូរជំរុញយុវជនយើងឲ្យជៀសផុតអំពីគ្រឿងញៀននិងលបែងស៊ីសងគ្រប់ប្រភេទហើយជាពិសេសគឺរួមចំណែកជំរុញវិស័យកីឡាផ្សារភ្ជាប់សកម្មភាពមនុស្សធម៌បំផុសស្មារតីដល់មហាជនផងដែរពាក់ព័ន្ធទៅនឹងកម្មវិធីនៃការរត់ប្រណាំងខាងលើនេះលោកកៅឡង់ឌីអនុប្រធានជាន់ខ្ពស់នៃវិទ្យាឋានសាលារៀនអន្តរទ្វីបអាមេរិកកាំងទទួលបន្ទុកតំណែងតំណងទូទៅនឹងជាប្រធាននាយកដ្ឋានអប់រំបានបញ្ជាក់ថាការរត់នេះគឺមិនមែនដើម្បីឈ្នះចាញ់ដើម្បីបំបែកឯកតកម្មអីនោះទេគឺដើម្បីរក្សានៅការចេះស្រឡាញ់គ្នារវាងខ្មែរនិងខ្មែរគៀងគរថាវិការសម្រាប់ធ្វើសកម្មភាពមនុស្សធម៌បម្រើសង្គមជាតិនិងប្រជាជនយើង